ស្ដីបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំចេញពីធ្វើការម៉ោង8អញ្ចឹងចាំមើលខ្ញុំប្រើបងប្អូនរបស់ខ្ញុំឲ្យគាត់ស្លកកោឲ្យខ្ញុំហូបគាត់អត់ដែរធ្វើអីទេបងគាត់ចេញពីធ្វើការមកគឺមុជទឹកដេកឥឡូវចាំមើលខ្ញុំប្រើគាត់ចាំមើលតែគាត់ធ្វើមកហូបបានអត់ចានេះជាគ្រឿងផ្សំរបស់កូនបើមានគ្រឿងបុកមានសាច់ជ្រូកមានប្រហុកបន្លែគឺមានល្ហុងមានសណ្តែកគួរចាមានស្លឹកបាឥឡូវគាត់ក៏ចាប់ផ្ដើមកូរគ្រឿងហើយចាគាត់កូរគ្រឿងរបស់គាត់ឲ្យរាងឈ្ងុយហើយគាត់ក៏ចាក់សាច់ជ្រូកចូលចាតមកគាត់ក៏កូរទៀតកូរឲ្យសាច់ជ្រូកហ្នឹងវាចូលគ្នាជាមួយប្រហុកជាមួយគ្រឿងរបស់យើងហ្នឹងតមកគាត់ក៏ថែមទឹកបន្តិចដើម្បីកុំឲ្យខ្លោចឆ្នាំងចាតមកគាត់ក៏កូរទៀតទៅកូរឥឡូវសាច់របស់គាត់ក៏រាងឆ្អិនបន្តិចគាត់ក៏ចាក់បន្លែចូលចាសឡកកូរអត់មានអីទេមានតែចាក់ល្ហុងចូលមុនដោយសារតែល្ហុងគាត់ក្រឆ្អិនចាតមកគាត់ក៏កូររហូតតតែបន្លែរបស់គាត់នឹងសព្វមួយគ្រឿងល្អហើយគាត់ក៏ចាប់ផ្ដើមមកបង់គ្រឿងទេសរបស់គាត់ចាគ្រឿងទេសរបស់គាត់គឺមានអីគេចាគឺគាត់បង់ប៊ីចេងដំបងគេចាគាត់ចាប់ផ្ដើមបង់ប៊ីចេងតមកក៏បង់ស្ករតមកគាត់ក៏កូរទៀតសឡកកូរគឺកូរហើយចាគឺកូរយកតែម្ដងចាតមករៀងឆ្អិនល្មមគាត់ក៏ដាក់អង្ករលីងរបស់យើងនឹងចូលឥឡូវគឺថាកូរទៀតហើយចាបងទុកឲ្យវាតពីកូរហើយយើងទុកឲ្យវារៀងឆ្អិនកលីងបន្តិចចាឲ្យវារៀងយូរបន្លែរបស់យើងឆ្អិនហើយយើងក៏ចាប់ផ្ដើមបងក្រោយគេគឺបន្លែបៃតងយើងនឹងឯងចាអញ្ចឹងដូចបងកូនគឺមានតែប៉ុណ្្នឹងឯងសឡកកូរចាតម្រាំតែបានមួយឆ្នាំងហ្នឹងគឺហត់មាត់ខ្លាំងណាស់បងអើយចាតបមកនេះជារូបរាងសម្លកកូររបស់កូនបើចាបាយបាយបងនេះបងអើយស្នាដៃកូនបើស្លឲ្យបានហូបមែននេះម្ចាស់រូបអរគុណនៅស្លឲ្យបងខ្ញុំមកបងញ៉ាំបាយមួយខ្ញុំទាំងអស់គ្នា